ជួជិះស៊ូនេះគឺមានជាប្រភេទកីឡាមួយដែលមានប្រជាប្រិយភាពខ្លាំងដែរដល់នេះកំពុងឡើងគឺវាជាប្រភេទកីឡាដែលអាចនិយាយបានពិភពលោកគេកំពុងតែយកចិត្តទុកដាក់ដែរដូច្នេះគឺការបំពេញភារកិច្ចរបស់យើងជាពិសេសកីឡាកាលកកីឡាកាននីរបស់យើងដែលបានវឹកវើទៅជាពេលដ៏ខ្លីលើកឡើងថាខាន់ជាសាងនៅជាសាងនោះគឺគេជាជើងឯកយូរចំនួនមកហើយដូច្នេះរឿងនេះគឺយើងចាត់ទុកថាជាជោគជ័យមួយដ៏ជំហានដ៏ធំក្នុងនាមជាធ្វើតាមទានម្ចាស់ផ្ទះដែលធ្វើចាត់ការរៀបចំស៊ីហ្គេមឆ្នាំនេះគឺជាជោគជ័យមួយហើយគឺយើងបានដណ្ដើមបានមេដាយគឺនៅនេះគឺមេដាយរបស់យើងកំពុងតែនាំមុខដែរនៅប្រភេទកីឡាមួយចំនួនដែលយើងគឺឃើញថាយើងមានលទ្ធភាពគឺយើងកំពុងទៅមុខតិចដែរក៏ប៉ុន្តែបន្តិចទៀតលើប្រភេទកីឡាប្រភេទផ្សេងៗវាចាប់ដើមច្រើននោះគឺយើងក៏មានទេវលារបស់យើងគឺវឹកវឿនតិចដែរប្រភេទកីឡាខ្លះគឺយើងវឹកវឿនមិនបន្តដល់កម្រិតក៏វាប្រកួតជាមួយគេគឺអាចនឹងធ្លាក់ទុកចិត្តដែរដូចជាលោកនេះយើងបានមេដាយមាសចូលជាសូមេដាយមាសនេះគឺក៏បានមេដាយមាសគឺតាតាតា2 3 3ទាំងឯកចតុនគឺតែមួយហើយនឹងសម្ដែងនេះគឺបាន2យើងបាន2មេដាយមាសដូច្នេះគឺក៏ជាការវិវត្តមួយដ៏ល្អបានតែថាការយកចិត្តទុកដាក់ពីគ្រប់ទីកន្លែងនោះបានធ្វើឲ្យការកាត់ចែងរបស់យើងក៏ដូចជាការប្រកួតគឺទទួលបានលទ្ធផលល្អជោគជ័យរបស់មួយដ៏សំខាន់ជំនាញមួយឬយើងអាចនិយាយបានថាស្មែយើងកំពុងដំណើរការទៅលើមួយលំដាប់ក្នុងគ្រប់កិច្ចការនេះហើយបាទកីឡានេះគឺយើងទើបឲ្យវាកើតឡើងដែលយើងតាមពាក្យស្លោករបស់យើងកីឡាដែលទើបរស់នៅក្នុងពេលសន្តិភាពនឹងដូច្នេះពីមុនយើងគឺថាអត់មានទេដូច្នេះកីឡាយើងរស់ក្នុងសន្តិភាពនេះបានតែគឺពេលវេលារបស់យើងខ្លីណាស់ក៏ប៉ុន្តែយើងដំណើរការបានប៉ុណ្ណេះគឺចាត់ទុកតែយើងជាមោទនភាពហើយដល់ថ្ងៃនេះមកដល់ថ្ងៃនេះគឺយើងនៅតែចាត់ទុកថាប្រភេទកីឡារបស់យើងបានប្រឹងប្រែងច្រើនដែរគឺនៅតែនាំមុខនៅបណ្ដាប្រទេសមួយចំនួនរបស់ប្រទេសចំនួនប៉ុន្តែកិច្ចការងារនេះគឺយើងជឿជាក់ថាប្រភេទកីឡាមួយចំនួនទៀតគឺយើងអាចនឹងមានការដែលរឿងបន្តដល់កម្រិតគឺអាចនឹងទទួលបានកម្រិតមេដាយមាសនឹងគឺវាអាចថយជាបន្តបន្តបានតែយ៉ាងណាក៏ដោយយើងខិតខំប៉ុណ្ណឹងគឺយើងមានមោទនភាពហើយយើងពេញចិត្តណាស់ហើយបាទគាត់ថាយើងរៀបចំគឺអត់មានបញ្ហាអីដែលនេះគឺកំពុងទៅដោយរលូនហើយដោយនេះគឺយើងកំពុងចាត់ការគ្រប់ទីកន្លែងនៃការប្រកួតគ្រប់ទីលាននៃការប្រកួតរបស់យើងគឺបំណើការដោយរលូនអត់មានបញ្ហាអីទេយើងកំពុងរៀបចំឈានទៅដល់ការចប់បេតវគ្គនៅពេលខាងមុខនេះហើយជាមួយនឹងដែរគឺគ្រប់ទីកន្លែងកន្លែងប្រកួតនេះគឺយើងកំពុងដំណើរការដោយល្អពិសេសគឺយើងខិតខំថែរក្សាស្ដាប់ណប់បានយ៉ាងល្អប្រសើរជាងនេះយើងធ្វើយ៉ាងណាគឺឲ្យដំណើរការរបស់យើងទទួលបានភាពដោយសុវត្ថិភាពហើយគឺឲ្យពេលយើងទាំងអស់ដែលមកចូលរួមប្រកួតនឹងដំណើរការទៅដោយសុចរិតនិងយុត្តិធម៌យើងចង់បានតែប៉ុណ្្នឹងទេមិនបឹងបងអត់ដឹងគឺធ្វើម៉េចក្នុងនាមម្ចាស់ផ្ទះគឺយើងត្រូវតែមើលដែងចិញ្ចឹមបីបាច់ថែរក្សាកីឡាករកីឡាការនេះគ្រប់ប្រទេសទាំងអស់ឲ្យបានដំណើរការពេលប្រកួតនឹងគឺឲ្យបានល្អជោគជ័យនៅពេលខាងមុខគឺបាទបាទអរគុណចាស់ស្វាគមន៍